សិស្ស Belthi Nite A 119រូបចែករំលែកប័ណ្ណពិសោធន៍ដល់សិស្សថ្នាក់ទី12ប្រមាណ3500អ្នកដែលត្រៀមប្រឡងសញ្ញាបត្រមัธยมអំស្សកษาទុតិយភូមិនៅព្រឹកថ្ងៃទី24ខែមករាឆ្នាំ2024សាលា Belthi អន្តរជាតិបានរៀបចំពិធីសំណេះសំណាលនិងចែករំលែកប័ណ្ណពិសោធន៍អំស្សកษาរបស់សិស្ស Belthi Nite A ចំនួន119រូបជូនសិស្សថ្នាក់ទី12ដែលត្រៀមប្រឡងសញ្ញាបត្រមัธยมអំស្សកษาទុតិយភូមិដោយមានការចូលរួមផ្ទាល់និងផ្សាយផ្ទាល់ទៅសិស្ស ក្រុមសាខាសរុបប្រមាណជា3500នាក់ក្រោមមធិបតីភាព ዶ ឃពងខ្ពូអាយដមបដិតលីឆេងតំណាងរៀបមណ្ឌលរាជធានីព្រំពេញស្ថាបនិកនឹងជាអគ្គនាយក Belthy Group ក្នុងលោកចំទៀវលោកប៊ុតឌីម៉ងប្រធានការិយាល័យចំណេះទូទៅបានរងដឹងថាគិតត្រឹមឆ្នាំសិក្សា2022 2023សាលា Belthio អន្តរជាតិមានសិស្សថ្នាក់ទី12ដែលបានប្រឡងបញ្ចប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំនួន18935នាក់ក្នុងនោះជាប់16000 112អ្នកស្មើនឹង87កិច្ចសន្យា20%និងមានសិស្សនិតិអេចំនួន397អ្នកនិងសិស្សពូកែទូទាំងរាជធានីចំនួន116អ្នកនៅទូទាំងប្រទេសចំនួន31អ្នកចំពោះសិស្សដែលប្រឡងជាប់សញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិនិងទទួលបានសញ្ញាបត្រចំនួន2មួយចេញដោយសាលាបេតិអន្តរជាតិនិងពីរចេញដោយក្រសួងអប់រំយុវជននិងកីឡាហើយសញ្ញាបត្រទាំងពីរនេះត្រូវបានដាក់បញ្ចូលទៅក្នុង website របស់សាលាបេតិដើម្បីទុក ជាកាលប្រវត្តិសម្រាប់សិស្សគ្រប់រូបទាញយកមកប្រប្រាស់ជាផ្លូវការផងដែរ ក្នុងពិធីនេះដែរសិស្សនិតិអេចំនួន5រូបតំណាងសិស្សនិតិអេទាំង119រូបបានចែករំលែកបទពិសោធន៍ជោគជ័យដែលមានកតារួមសំខាន់ៗ4ទី1កតាខ្លួនឯងត្រូវខិតខំសិក្សារៀនសូត្រនិងមានកោដៅទី2កតាគ្រូសាស្ត្រមានដាបេដាផ្តល់ឱកាសសិក្សានៅជំរំលើកទឹកចិត្តបុឌធីតាទី3កតាសាលាមានកម្មវិធីសិក្សាល្អៗកម្មវិធីសិក្សាបន្ថែមទាំង12គ្រូមានសមត្ថភាពបទពិសោធន៍និងកេរ្តិ៍ឈ្មោះព្រមទាំងមាន Belti A ជាជំនួយសមរម្យក្នុងការសិក្សានឹងទី4កត្តាសង្គមដោយសារប្រទេសជាតិមានសុខសន្តិភាពពេញលេញស្ថិរភាពនឹងការអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនិងមានក្រសួងអប់រំយុវជននិងកីឡាជាសេនាធិការដែលធ្វើឲ្យសិស្សមានឱកាសបានរៀនសូត្រខ្ជុយខ្ជួនទៅតាមកម្មវិធីសិក្សារបស់ក្រសួងនិងសាលាដែលបានដាក់ចុះក្នុងឱកាសនោះអាយដមបណ្ឌិតលីឆេងបានកោតសរសើរចំពោះសិទ្ធិនីតិ ឯន1សិស្សជាលិភីទាំងអដែលបានយកចិត្តទុកដាក់ខិតខំរៀនសូត្រស្ដាប់គ្រូបង្រៀនគ្រប់មុខប័ត្របញ្ជាផ្ទៃក្នុងមានវិន័យសីលធម៌និងគុណធម៌ល្អមិនបង្កផលលំបាកដល់គ្រូសាស្ត្រនៅសង្គមជាតិរហូតទទួលបានជោគជ័យនៅពេលនេះជាពិសេសបានចែករំលែកប័ត្រពិសោធជោគជ័យរបស់ខ្លួនជូនដល់សិស្សប្អូនចំនួនក្រោយដើម្បីទុកសម្រាប់ត្រៀមប្រឡងសញ្ញាបត្រមសិក្សាទុតិយភូមិនាពេលខាងមុខអាយដមបណ្ឌិតក៏បានថ្លែងអំណរគុណចំពោះមេដាយាបៃដានិងអាណាព្យាបាលទាំងអដែលបានផ្ដល់ឱកាសនិងជំរុញកូនកូន អបទីកគ្រប់វិន័យសាលានឹងសហការយ៉ាងជិតស្និទ្ធជាមួយកណៈគ្រប់គ្រងនៅតាមបណ្ដាសាខានៃសាលាបលធិយន្តជាតិអេដាមបណ្ឌិតក៏បានថ្លែងគ្រប់ដង្គុនយ៉ាងជ្រាលជ្រៅជាទិបំផត់ជូនចំពោះសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាអតីតនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រិទ្ធបណ្ឌិតព្រមទាំងអិសរាជនឋានៈដឹងណោមជនខ្ពស់ជាចរានរូបផ្សេងទៀតដែលបានតស៊ូលះបង់និងហ៊ានប ැල ីជីវិតដើម្បីស្វែងរកសុខសន្តិភាពជូនប្រទេសជាតិនិងប្រជាជននិង បានខិតខំកសាងអភិវឌ្ឍប្រទេជាតិរីកចម្រើនក្នុងកសាងលើគ្រប់វិស័យជាទីបញ្ចប់អៃដមបណ្ឌិតនៅលោកជំទាវបានប្រគល់លិខិតសរសើរនិងប្រាក់រង្វាន់ជូនសិស្សនិទ្ទេស A ទាំង119រូបនាយកសាខានិងលោកគ្រូអ្នកគ្រូថ្នាក់ទី12ដែលមានស្នាដៃបង្រៀនសិស្សទទួលបាននិទ្ទេស A ចំនួន114រូបផងដែរ Tanam ទูลទស្សន៍អនឡាញលម្អងគីនៅកម្ពុជា